นี่คือจุดเรื่องพัดบ้านในใจทามันต้องเป็นมนุษย์สลับกันปีไงเพราะเรื่องระบบผูกเกณฑ์นั้นตลอดมาเปลี่ยนวันดำไปหมดมือสักนิดนึงบ่มเป็นกิจการแต่เนื้อมันตอนบ้านมันจบหายเพียบยุ่งนี้แต่บ้านจับมันจำคาปิดบนชนะมันนี้บ้านหมดห้างอย่างอ้ออัดชักทางเอาไว้ได้จุดเพียบเพียงทุกแบบจนพัดประกอบประยับเชื่อเอาในสมัยระบาดนี้มุกทัศนาบทพิสอบแบบชุดจับในจุดนี้ดูไอซ์เรย์ชุมชนหัวคือที่มาได้ไอเข้ามาเนี่ยดำไปเราปรับเชื่อบาจุมือไอคอนเสร์แต่เน้นจุดไหนคล้ายคลังเน้นเตยถือการปีกันไหนขนมเปี๊ยแต่มวยเปี๊ยไงเน้นตะกะหาให้เปี๊ยยุบเน้นถือเวียนยิ้มเนื้อหางหลุดตุ่มเน้นมาเพียบนเมาต้นไตยุบมวยเน้นบานชูบริมจุดไหนมวยขณะเดนินกุมปูริบจ้องตุ่มเด้งอย่างตรงประจักษ์ฟีหางบานปากไว้เครื่องไอพิมพ์เปี๊ยขึ้นขนิ้วโจมหมดเน้นกระทาประหารจุดฟีคุยตลอดใต้บรรทบหมดสลับแต่กุมป้องที่สจับมวยบานดูนิ้วจริงหมดในครัวไหนเน้นจับด้านสังไซถาประหารเน้นนามันเน็ตรู้โจหางวิจัยนิ้วรถลานตะแคร่จนตีปีดำไปกินเมือเติบแต่บ้าเครื่องบานพริมนิ้งเคยสมองขมังมือรถขับหายเครื่องกระโดดพริมชุนหูกระถาเพราะให้จีเจ้าเปิดวิจัยนิ้งยกเปิลบางสไปรบจุ่มมือมันกลับไปสไปรบมือจุ่มนิ้งมันเคยเอาไว้จุ่มไหลตีตอนใต้เปลี่ยนนิ้งดอกมันทำทุสาวสลับแต่เมียนใต้ขมังปีลูกจินปีขังคราวนี้เติบนิ้งเพียดึงขาเอาไว้จังอ๋อกรอนแต่จีสุวรรณอักขระปนนิ้งกระถามอบไปคลุ้นเพื่อการฮับเปิดเติบสุวรรณเคยเรื่องกู้ไอคลายแบบนี้ตอนใต้นิ้งมันเดินเตะขากงเสยระบายนิ้งเชิงเสียนก็บ้านจูเรื่องอัดกับบ้านด้วยគ្នាขณะในเชิงเสียงตาตลอดเที่ยแต่มันเนี่ยไอในเปลยุทราบแต่มีสมเลกบรอกจามันเนี่ยล้วนลางกระบายตรจีนิ่มเพลคลายหายดาเลื่อนตะมุกด้อยมันเฮียมีกรอยแต่สมเลนุกเนื้อแต่ตามรำคาญเราหดดอชนหูรถมาหามีเติบเอาไว้บานสลับสลับวิ่งมันก็ปีดังเรื่องแบบก้นใส่บานจุชนหูกระถางวิกรอนแต่จากการสมัยปนหายเรื่องนี้ก็ทั่วไอมาได้ก้นแต่ปีชูขณีอย่างคลังผู้ใดมันบานเตะตรงขณีอยู่มุกหายบานโทรศัพท์มุกชนหัวนำไปกระทะลูกตาโดยสาววันนิ่งบุกพัดบานสลับหายขนมเลี้ยงชิจายใส่นี้ใครตลอดไปโจลงพิธีบนซับเฉลี่ยจงกล่าวคล้ายมันต่อนี้การมองคนใส่ตลอดได้สักคนนั้นคนใต้เทียบมาการวิธีบนซับระวังตาผู้กี้ก็เตะอุปกรณ์สำลังมือได้กระเอิดกระโตมหายสมาชิกคู่สามสิ่งเดียก็ฮักดูชิมันสปาคมเด็กสาวโดยขมิ้นจุ่มเรือชุนหูปันน้องคนใส่ตลอดแต่บรรทุกแต่ไว้ได้อีวันคนใต้เป็นนี้ติดโจกเดียมันแก้วิญญาณปกเปียบร้อนในเรือตุสการะสับตะกระจกนิ้งจอมเลือดยืดแต่ดาวิ่งคนใต้บานคืนเชียงโฮเจนเปียซอนในเรือบังเกนุแต่มือเคล็ดกรอยม็อกวิก็ตลอดแต่ท่อมดาวิ่งนิ้งกระทาประหายคู่มือจนลองตลอดวิชนี่มันบานก็ได้ประจานไปฉันเสียนมันนักสมานสอดค่ะแก้สุกนาระวังมาได้แต่ทั่วผู้ในครุงเพียบเพลกรอใบจิมินจิบุเพียบออกแบบนี้นิ้งมันโยธาให้ได้ไว้มาได้แต่น้องชีวิตนิ้งรถยามันปะเอาจิจานชนะหรือไม่เคยตลอดแต่การวิจารณ์ชนะหมดการนึกไว้ขมิ้นชนหัวบานมีนได้ผู้ชิมุยมืดเปล่าเป็นก็ที่ผู้สาดันผู้คีบานบังข้อมือนิ้งรวมรูปโค้ดคนใต้นิ้งปะดิสัยให้บานจะเจงพิพิธโดยตุกการจะเจงนุบานโอเวนไลจิงดอกชนะคนใต้เอาไว้ได้นิ้งมันครอบทุกผู้คือการตลอดมาปลุกนี้นั้นน้องไอ้นิ้งชุบครูถนัดดอจิบิดขณะได้เช่นเสียนกุมพงริบจำไม่วันนิ้งทราบแต่ลือสำเร็จจุ่มไหลมุ้ยจิงปีเครื่องบรรทุกนิ้งกระทำเมนูนามันเนี่ยในคาร์ทวีคนใต้เปลี่ยนบากมือวิ่งมันเคยเนี่ยน่าสะมันชอบมักสำเร็จมุ้ยบันล้วนล้างกระบายตัวจีนี่เลยพระไอ้นิ้งเป็นยับจะเจงพิธีนี้แต่นิ้งกระถาครูซากุมพงเลี้ยงสาวดูเช่นนิ้งบานตลอดจูบรรทุกวิ่งหายจับดามสไฟรบเนี่ยได้กุมพงเลี้ยงสาวพริมนุกมีเรื่องมุ้ยขาดหลังแต่ทั่วไอ้นิ้งเพลสตื้อแต่สำหรับมันตัวมกเรียนคายระบาดนิ้งก็จับดามมันสูงเป็นนิ้งยกขนมจิงปีกับบกทราบแต่ได้ไม่อารมณ์ช่วยจับปีลึกมือนิ้งคืนสนามขมาดูสนามคำเล็กล้านโดยอาจกุมบังหรือสมัยสายระบาดคนใส่ชุนหัวบานรถมามือเพียงบนใต้สนามคำนุบานบัตรวิ่งนิ้งจอมปีนิดขับบุประบาดคนใส่บนใต้ทวีบรรทุกสลับแต่บัดมวยตุ่มหึงโดยครูนเองทั่วไอ้มาได้คนเต็มปีเพลย์คลายอย่างคลั่งเวชุนหัวเป้าทวีวิ่งนิ้งเคยเอาปุกโชนในตีนุโดยตึกมกสมุดพอดบานเหมือนจี้ไอ้มาได้คนเต็มปีจะจิงปีเพียบเพียงให้ในจีทาครูซานี่มันสวากุมนิ้งติเตชุนหัวมันมิกซ์มันสอดถามันต่อปีเป้วิลีกุนน้องพบจีจานฉลามเอาปุกระบาดนิ้งเนื้อแต่มันไออภัยตุกเอานิ้งบานเอาไว้ด่ากระชิงนิติคือในเพลย์ครูซาของปุ้งจิมสับตาบ้องสไลทอมระบาดนิ้งไทม์เต็มมีกี่จุดออกท่าการตรวจมกลึกนี้คือดำไปดันดามมรดกครูซาดูใบชุนหัวบานพี่ยิมปุ่นจัวมาดองให้มาดองติดทามันต่อปีพิธีปรำปีใครระบาดตาจอบนิ้งเงินจักเจงก็ได้บนใต้บ้องสไลทอมระบาดนิ้งเนื้อแต่มันพร้อมเป็นชุบการีกุนเลยดำไปบังหันปีกได้กรุบจุมพูตาชนเสียนบานสมัครเจ็บในจิมซอกไปยุกขณะเดนิ้งกุมพงวัดกาชุกกระดามันประยัดนิ้งบานทั่วอาเวียเถะเตได้เวียนิ้งเอาแต่นิ้งทราบแต่คืนเชิงวิกูโชเนื้อปีกร้ายขนาดศพพิมนุกขนมสลาบนศพเราสมับสกัดทราบแต่มีสมเลงจุ่มไหลล้วนล้านทั่วเอาเช่นเสียนเพลคลายคลักนิ้งประยัดมีเกตการวิญญาณตาท้า这里就是我没有你，我是真害怕做成凉话了，不要吓我。บนโต๊ะปีนิเกจอกสมเลงจุ่มไหลนุกกับบัตรวินเปิดแมนเป็นนิ้งมือจุ่มวิ่งนิ้งเคยกระนัดกระมาชูระบตาเคล็ดเลยได้วิชเน็กนิ้งก็รีวิวล้านดำไปกระวิ่ง
ស្រាប់តែនាងឃើញនៅចំពោះមុខនាងភ័យរត់ចេញភ្លាមប៉ុន្តែទូរត់ទៅទិសណានាងក៏តែងតែត្រឡប់មកឈរនៅមុខមួយឈូរដដែលចិនសៀនដឹងច្បាស់ថាខ្លួនកំពុងជួបខ្មោចបាត់ផ្លូវប៉ុន្តែនាងគ្មានវិធីដោះស្រាយអ្វីឡើយក្រៅពីស្រែកយ៉ាងខ្លាំងសំណាងល្អពូបានលឺសំឡេងហើយរត់មកជួយទាន់ពេលបន្ទាប់ពីគាត់ព្យាយាមលួងលោមមួយសន្ទុះអារម្មណ៍របស់ចិនសៀនក៏ធូរស្រាលឡើងវិញប៉ុន្តែនាងនៅតែខ្លាចមិនហ៊ានស្នាក់នៅទីនោះយូរទេគិតត្រឡប់ទៅរឿងចម្លែកទាំងអស់ដែលបានកើតឡើងថ្មីៗនេះចិនសៀនកាន់តែមានអារម្មណ៍ថាកន្លែងនេះគួរឲ្យខ្លាចខ្លាំងពេកនាងចង់ត្រឡប់ផ្ទះឲ្យបានឆាប់ប៉ុន្តែឈុនហួននៅតែទទួលថាត្រូវរងចាំឲ្យពិធី7ថ្ងៃរបស់តាចប់សិនយប់នោះទើបតែម្ដាយកូនទាំងពីរដេកបានបន្តិចទ្វារបន្ទប់ក៏បើកយឺតៗដោយខ្លួនឯងពេលឈុនហួនចង់ទៅបាត់នាងស្រាប់តែឮសំឡេងកណ្ដឹងតូចៗយន់ឡើងនាងតាមសំឡេងទៅដល់បន្ទប់ក្រោមដំបូលចាស់ៗហើយរកឃើញថាសំឡេងនោះមកពីប្រដាប់ក្មេងលេងកាលពីកុមារភាពទើបនាងបានធូរចិត្តវាឃើញរូបថតគ្រួសារមួយក្នុងប្រអប់ចាស់អារម្មណ៍ជាច្រើនបានហូរចូលក្នុងចិត្តនាងប៉ុន្តែពេលសង្កេតមើលឲ្យច្បាស់នាងស្រាប់តែឃើញក្មេងម្នាក់នៅជ្រុំតែមើលទៅទាំងពើមនុស្សទាំងពើខ្មោចខណៈដែលឈុនហួរកំពុងងឿងឆ្ងល់ឪពុកនាងក្នុងរូបថតស្រាប់តែចាប់ផ្ដើមលើកឈរឡើងហើយដើរចេញមករកនាងភ័យខ្លាចយ៉ាងខ្លាំងរហូតគប់រូបថតចោលភ្លាមប៉ុន្តែពេលងាកទៅមើលម្ដងទៀតរូបថតក៏ត្រឡប់ទៅធម្មតាវិញនាងគិតថាប្រហែលមកពីខ្លួនហត់ពេកទើបកើតការយល់ច្រឡំញឹកញាប់បែបនេះប៉ុន្តែពេលដើរកាត់ផ្ទះបាយនាងស្រាប់តែឮសំឡេងមនុស្សកំពុងទូពីអ្វីមួយឈុនហួរគិតថាប្រហែលបងស្រីធំកំពុងញ៉ាំអាហារពេលយប់ដូច្នេះនាងចង់ទៅបើកភ្លើងឲ្យតែទើបតែបើកទ្វារនាងក៏ឃើញបងស្រីកំពុងញាត់អង្គឆៅចូលមាត់យ៉ាងសាហាវឈុនហួរភ័យខ្លាចមិនដឹងត្រូវធ្វើអ្វីក៏យកកាំបិតផ្លែឈើមកកាប់ពីខ្លួនប៉ុន្តែភ្លាមនោះមានដៃខ្មៅមួយចាប់នាងពីក្រោយនាងស្រែកភ័យហើយរត់ចេញពីផ្ទះត្រង់ទៅព្រៃតូចខាងក្រៅផ្ទះរហូតដល់ជើងនាងជំពប់នឹងថ្មហើយដួលតែម្ដងពេលងើបក្បាលឡើងនាងបានឃើញទិដ្ឋភាពដ៏គួរឲ្យរន្ធត់បំផុតនៅចំពោះមុខនៅពេលដូចគ្នាឈិនសៀនដែលកំពុងដេកក្នុងបន្ទប់ក៏ជួបរឿងអាត់កំបាំដែរក្រែរបស់នាងចាប់ផ្ដើមញ័រយ៉ាងខ្លាំងដោយគ្មានមូលហេតុក្នុងស្ថានភាពស្រពិចស្រពិលនាងហៅម្ដាយមួយម៉ាត់ហើយការញ័រក៏ឈប់ភ្លាមប៉ុន្តែនាងហៅម្ដាយប៉ុន្មានដងក៏គ្មានការឆ្លើយតបឡើយពេលអង្គុយឡើងនាងឃើញថាម្ដាយមិននៅក្នុងបន្ទប់ពិតមែនទោះយ៉ាងណាពេលឃើញសម្លៀកបំពាក់ម្ដាយនៅក្នុងទូនាងក៏មានអារម្មណ៍ធូរចិត្តបន្តិចតែភ្លាមនោះនៅក្នុងកញ្ចក់ស្រាប់តែលេចមុខខ្មោចដ៏គួរឲ្យខ្លាចមួយទិដ្ឋភាពដ៏សាហាវនោះធ្វើឲ្យឈិនសៀនស្រែកយ៉ាងខ្លាំងឮសំឡេងស្រែករបស់កូនស្រីឈុនហួររត់ត្រឡប់ចូលវិឡាវិញភ្លាមប៉ុន្តែពេលនាងមកដល់កូនស្រីបានសន្លប់បាត់ស្មារតីទៅហើយឈុនហួរដឹងថាស្ថានភាពកាន់តែអាក្រក់ដូច្នេះនាងសម្រេចនាំកូនរត់ចេញភ្លាមប៉ុន្តែទើបតែដល់ចន្ទាពួកគេក៏ជួបខ្មោចស្រីដ៏គួរឲ្យខ្លាចគ្មានផ្លូវរត់ទេម្ដាយកូនទាំងពីរបានរត់ត្រឡប់ទៅបន្ទប់ហើយលាក់ខ្លួនក្រោមគ្រែដោយមិនហ៊ានដកដង្ហើមខ្លាំងសូម្បីតែបន្តិចខណៈដែលឈុនហួរគិតថាខ្មោចស្រីបានចេញទៅហើយស្រាប់តែជើងខ្មៅមួយគូធ្លាក់ចុះពីលើភ្លាមទើបនាងដឹងថាខ្មោចនោះបានចូលមកក្នុងបន្ទប់រួចហើយវាដើរទៅមកស្វែងរកម្ដាយកូនទាំងពីរខណៈដែលឈុនហួរអាចធ្វើបានត្រឹមតែបិទមាត់ខ្លួនឯងឲ្យជិតមិនឲ្យមានសំឡេងបន្តិចសោះពេលនាងងាកទៅមើលកូនស្រីស្រាប់តែឃើញមុខខ្មោចនោះនៅជិតមកខ្លួនឈុនហួរភ្ញាក់ឡើងភ្លាមទើបដឹងថាវាគ្រាន់តែជាសុបិនអាក្រក់មួយទៀតប៉ុណ្ណោះប៉ុន្តែដើម្បីប្រកាសនាងក៏ពិនិត្យក្រោមគ្រែដោយប្រុងប្រយ័ត្នទោះមិនឃើញអ្វីក៏ដោយតែស្បែកជើងដែលប្រឡាក់ភក់បានបញ្ជាក់ថាយប់មិញនាងពិតជាបានរត់ទៅព្រៃខាងក្រោយផ្ទះមែនខណៈដែលឈុនហួរកំពុងងឿងឆ្ងល់កូនស្រីក៏ភ្ញាក់ឡើងដែរម្ដាយកូនទាំងពីរភ្ញាក់ផ្អើលពេលដឹងថាពួកគេទាំងពីរសុបិនឃើញខ្មោចនៅក្នុងផ្ទះនេះដូចគ្នាឃើញកូនស្រីភ័យខ្លាចខ្លាំងឈុនហួរមានអារម្មណ៍សោកស្ដាយយ៉ាងខ្លាំងប៉ុន្តែដោយសារតាជាមនុស្សដែលស្រឡាញ់នាងបំផុតនាងនៅតែសម្រេចរងចាំឲ្យពិធី7ថ្ងៃចប់សិនទើបចាក់ចេញតែទើបតែអារម្មណ៍ស្ងប់បានបន្តិចបងស្រីធំក៏ចាប់ផ្ដើមនិយាយចំអម្ដងទៀតថា真的很不要脸要钱就要钱说的一副很爱阿公的样子如果真的爱他我会等到他死ពាក្យចំអកដ៏ឈឺចាប់របស់បងស្រីធំបានធ្វើឲ្យឈុនហួរខឹងយ៉ាងខ្លាំងនាងសម្រេចថាថ្ងៃនេះនឹងនាំកូនស្រីចាក់ចេញព្រាមម្ដាយកូនទាំងពីរបានទៅរកពូដើម្បីសូមឲ្យគាត់ជួយជូនពួកគេទៅបេនឡានប៉ុន្តែពូបានផ្លាស់ទៅរស់នៅវត្តតាំងពីយូរមកហើយជីវភាពរបស់គាត់ក៏លំបាកខ្លាំងទៀតផងតាមពិតទៅពូគ្រាន់តែជាកូនក្រៅខ័ណ្ឌរបស់តាប៉ុណ្ណោះទោះបីម្ដាយរបស់គាត់ស្លាប់ទៅហើយក៏តានៅតែមិនព្រមឲ្យគាត់ត្រឡប់ទៅរស់នៅផ្ទះធំវិញដែរដូច្នេះគាត់គ្មានជំរឿអ្វីក្រៅពីស្នាក់នៅវត្តជាយូរមកហើយខណៈដែលម្ដាយកំពុងនិយាយជាមួយពូឆាន់សៀនបានទៅអធិស្ឋាននៅមុខព្រះដោយសារតែនាងមានជំងឺធ្ងន់នាងមិនបានសូមឲ្យខ្លួនឯងជាសះស្បើយដែរប៉ុន្តែនាងបែរជាសូមយកអាយុកាលដែលនៅសល់របស់ខ្លួនទៅប្រូជាមួយសុភមង្គលពាក់កណ្ដាលជីវិតក្រោយរបស់ម្ដាយវិញអាចារ្យចាស់ម្នាក់ដែលនៅក្បែរនោះមានអារម្មណ៍រំជួលចិត្តយ៉ាងខ្លាំងចំពោះទឹកចិត្តរបស់នាងពេលឃើញលើខ្លួនឈិនសៀនមានអារម្មណ៍អពមង្គលព្រះសង្ឃក៏ស្ម័គ្រចិត្តទូទាយឲ្យនាងមួយលើកលទ្ធផលបង្ហាញថាក្នុង2ថ្ងៃនេះនាងនឹងជួបគ្រោះថ្នាក់ដល់ថ្នាក់បង្ហូរឈាមដូច្នេះព្រះសង្ឃបានណែនាំឲ្យម្ដាយកូនទាំងពីរស្នាក់នៅវត្តមួយយប់ប៉ុន្តែឈុនហួរបាននិយាយថានាងនឹងចាក់ចេញនៅថ្ងៃនេះតែម្ដងមុនចេញដំណើរពូបាននាំឈិនសៀនទៅទិញអាហារសម្រន់យ៉ាងកក់ក្ដៅនៅតាមផ្លូវគាត់បានប្រាប់នាងស្ងាត់ថាមូលហេតុដែលម្ដាយនាងរត់ចេញពីផ្ទះកាលពីមុនគឺដើម្បីរក្សានាងទុកឲ្យកើតមកបើមិនដូច្នោះទេនាងមិនអាចមានឱកាសរស់នៅជាមួយមនុស្សដែលស្រឡាញ់នាងបានឡើយឈិនសៀនតែជាក្មេងចេះគិត
បានយល់ភ្លាមថាម្ដាយរបស់នាងពិតជាចង់ជូនតាជាលើកចុងក្រោយដូច្នេះទើបតែឡើងឡានវិញនាងក៏ស្នើថាស្នាក់នៅមួយយប់ទៀតទៅព្រោះយប់នេះគឺជាយប់ពិធី7ថ្ងៃរបស់តាហើយក៏ជាគ្រោះថ្នាក់ដែលព្រះសង្ឃបានទូទីទុកដែរបន្ទាប់ពីត្រឡប់មកផ្ទះឈិនសៀននិងពូបានទៅរៀបចំពិធីនៅសាលាបុណ្យសពខណៈដែលឈុនហួរត្រឡប់ទៅផ្ទះធំដើម្បីយករបស់ខ្លះមើលទៅពេលវេលាពិធីជិតចាប់ផ្ដើមហើយប៉ុន្តែមិនឃើញសមាជិកគ្រួសារផ្សេងមកសោះពូបានហុចទឹកមួយកែវឲ្យឈិនសៀនហើយនាំនាងចាប់ផ្ដើមពិធីមុនប៉ុន្តែមិនយូរប៉ុន្មាននាងក៏ចាប់ផ្ដើមវិលមុខហើយសន្លប់បាត់ស្មារតីនៅខាងឈុនហួរវិញពេលនាងត្រឡប់មកផ្ទះនាងឃើញថាពិធីជិតចាប់ផ្ដើមហើយប៉ុន្តែសមាជិកគ្រួសារទាំងអស់គ្រាន់តែអង្គុយស្ងៀមនៅតុបាយដោយមិនមានប្រតិកម្មអ្វីឡើយឈុនហួរចង់ហៅអ្នកទាំងអស់គ្នាទៅសាលាបុណ្យសពប៉ុន្តែពេលនាងមើលឲ្យច្បាស់នាងស្រាប់តែឃើញថាមនុស្សគ្រប់គ្នាបានប្រែក្លាយទៅជាខ្មោចអាក្រក់តែមកព្រាមនោះពូបានបើកទ្វារចូលមកហើយខ្មោចទាំងនោះក៏បាត់ទៅវិញភ្លាមឈុនហួរកំពុងតែរវល់គិតពីរឿងអាថ៌កំបាំងមុននេះដោយមិនបានចាប់អារម្មណ៍ថាពេលនេះពូកំពុងបង្ហាញទឹកមុខសាហាវភ្លាមក៏ខ្សែតែក៏ឈុនហួរពីក្រោយយ៉ាងខ្លាំងពេលនាងភ្ញាក់ឡើងម្ដងទៀតនាងឃើញខ្លួនឯងស្ថិតនៅក្នុងព្រៃតូចមួយទើបតែងើបក្បាលឡើងនាងក៏ឃើញសាកសពសមាជិកគ្រួសារទាំងអស់ត្រូវព្យួរនៅលើដើមឈើរហូតដល់ពេលនេះឈុនហួរទើបដឹងថាពូបានសម្លាប់គ្រួសារទាំងអស់តាំងពីយូរហើយអ្វីដែលនាងបានឃើញមុននេះគឺជាព្រលឹងរបស់ពួកគេប៉ុណ្ណោះប៉ុន្តែនាងមិនអាចយល់បានឡើយថាហេតុអ្វីពូត្រូវធ្វើបែបនេះពេលដឹងថាការពិតត្រូវបានបែកធ្លាយពូក៏ឈប់លាក់បានទៀតតាមពិតក្នុងនាមជាកូនក្រៅខ័ណ្ឌគាត់រស់នៅក្នុងភាពលំបាកអស់ជាច្រើនឆ្នាំប៉ុន្តែសូម្បីតែពេលតាស្លាប់ក៏មិនទុកទ្រព្យសម្បត្តិសូម្បីតែបន្តិចឲ្យគាត់ដែរនេះធ្វើឲ្យគាត់ពោពេញដោយកំហឹងដូច្នេះគាត់បានសម្លាប់សមាជិកគ្រួសារលីទាំង4នាក់ដោយផ្ទាល់ដៃហើយឥឡូវនេះដរាបណាសម្លាប់ឈុនហួរនិងកូនស្រីបានគាត់នឹងអាចកាន់កាប់មរណៈទាំងអស់តែម្នាក់ឯងនិយាយចប់គាត់ក៏ចង់ឈុនហួរព្យួរនៅលើដើមឈើភ្លាមសំណាងល្អនៅពេលនាងជិតស្លាប់វិញ្ញាណឪពុករបស់នាងបានបង្ហាញខ្លួនហើយជួយសង្គ្រោះនាងទាន់ពេលបន្ទាប់ពីរួចផុតពីសេចក្តីស្លាប់ឈុនហួរទើបយល់ថាមូលហេតុដែលសមាជិកគ្រួសារទាំងអស់និយាយអាក្រក់ដាក់នាងនិងបង្កើតរឿងអាថ៌កំបាំងគ្រប់យ៉ាងគឺដើម្បីការពារនាងប៉ុណ្ណោះនាងសួរទាំងជួយចាប់ថាបើចង់ការពារខ្ញុំហេតុអ្វីមិននិយាយត្រង់អូនផ្លៃប្រុសទើបតែចង់ឆ្លើយស្រាប់តែរាងកាយរបស់គាត់ឆេះជាអណ្ដាតភ្លើងយ៉ាងសន្ធោសន្ធៅហើយចុងក្រោយក៏រលាយទៅជាផ្សែងទើបនាងដឹងថាពួកគេទាំងអស់ត្រូវបានដាក់បណ្ដាសាដរាបណានិយាយការពិតពួកគេនឹងត្រូវបាត់បង់ព្រលឹងភ្លាមប៉ុន្តែពុំមិនដែលគិតសោះថាសមាជិកគ្រួសារទាំងនេះសូម្បីតែស្លាប់ទៅហើយក៏មកការពារឈុនហួរបាននៅពេលដូចនេះនាឡិកាម៉ោង12យប់ត្រឹមព្រលឹងរបស់តាក៏បានត្រឡប់មកវិញគ្រូអាគមដែលពូជួនមកជួយបានឃើញស្នាមជើងកំពុងដើរមករកខ្លួនម្ដងមួយជំហានគាត់ប្រញាប់ធ្វើពិធីទប់ស្កាត់ប៉ុន្តែមិននឹងអាចអនុញ្ញាតឲ្យអ្នកណាម្នាក់ធ្វើបាបចៃទួតរបស់ខ្លួនបានទៅតាគ្រាន់តែប្រើមួយក្បាច់ក៏បានបញ្ជូនគ្រូអាគមនោះទៅវត្តភ្នំភ្លាមមិនយូរប៉ុន្មានឥទ្ធិពលថ្នាំលើឈិនសៀនក៏បាត់ទៅវិញហើយនាងភ្ញាក់ឡើងវិញពេលឃើញព្រលឹងរបស់តានាងមិនមានអារម្មណ៍ភ័យខ្លាចឡើយផ្ទុយទៅវិញនាងមានអារម្មណ៍កក់ក្ដៅនិងស្និទ្ធស្នាលយ៉ាងចម្លែកខណៈនោះឈុនហួរបានឆក់ឱកាសពេលពូមិនប្រុងប្រយ័ត្នយកដុំថ្មវែកក្បាលគាត់យ៉ាងខ្លាំងហើយសម្លាប់គាត់បានដោយជោគជ័យបន្ទាប់មកនាងបានប្រញាប់ទូរស័ព្ទទៅប៉ូលីសប៉ុន្តែនាងភ្លេចពិនិត្យឲ្យប្រកាសថាពូស្លាប់ហើយនៅនេះធ្វើឲ្យគាត់ស្លាប់តែក្រោបឡើងវិញហើយវានាងពីក្រោយមួយទំហឹងឈិនសៀនដែលនៅម្នាក់ឯងក្នុងសាលាបុណ្យសពបានឮសំឡេងដើរពីខាងក្រៅនាងគិតថាម្ដាយបានត្រឡប់មកវិញហើយប៉ុន្តែអ្វីដែលនាងឃើញគឺពូដែលលើខ្លួនពោពេញទៅដោយឈាមគាត់បានដាក់ម្ដាយកូនទាំងពីរចូលក្នុងឃ្លោកឡានហើយត្រៀមយកទៅព្រៃដើម្បីបំផ្លាញប៉ុន្តែព្រាបនោះនៅកៅអីខាងក្រោយស្រាប់តែមានសំឡេងក្រហមធំមួយលាន់ឡើងបន្ទាប់ពីសំឡេងសៃដ៏ឈឺចាប់ពូក៏ត្រូវលោកតាបញ្ជូនទៅវត្តភ្នំដែរមិនយូរប៉ុន្មានប៉ូលីសបានមកដល់កន្លែងកើតហេតុហើយជួយសង្គ្រោះម្ដាយកូនទាំងពីរដែលត្រូវចងក្នុងឃ្លោកឡានបានដោយសុវត្ថិភាពនៅចុងបញ្ចប់នៃរឿងឈុនហួរបានទទួលមរតករបស់តាខណៈដែលឈិនសៀនក៏ត្រូវបានព្យាបាលទាន់ពេលនិងបានរួចផុតពីជំងឺដ៏ធ្ងន់ធ្ងរនោះការសម្រាយភាពយន្តក៏បានមកដល់ទីបញ្ចប់